ាំដងផ្លូវជលជួទៀតដល់នេះយើងប្រញាប់ភូមិនេះមានតែច្រើនគេហៅភូមិក្រលលើខ្ញុំដើរតាមផ្លូវអត់មានជីពេលខ្លះខ្ញុំឈ្មោះគេជីកងប៉ាណាំងកងចាស់ណាស់ហ្នឹងអាសំងាយជាមួយម្ចាស់កងនេះមានសំគាល់ទួទៅសួរអរកងនេះរបស់គេមានអាយត្រាបាននេះអាយជីបាននេះអត់ដាក់ចោលឡើងលើផ្ទះបាននងប្រុសហើយចឹងអ្នកមានប្រើកងនេះយ៉ាងដូចមិនដាច់រាល់ថ្ងៃអត់ប្រើផងដាក់ចោលប៉ុន្តែពីមុនប្រើពីមុនប្រើពីមុនបានកង់ហ្នឹងហើយកន្លែងទៅទិញចេកទិញអីដល់កង់ហ្នឹងយកទៅលក់ភូមិជាភូមិអីប្រហែលជាឃុំតែមួយឃុំតែមួយហ្នឹងហើយមិនដឹងប្រហែលគីឡូម៉ែត្រតែអត់ស្គាល់ឆ្ងាយប្រហែលទេតើអ្នកមានបានទិញកង់នេះពីណាមកពីដើមដំបូងទិញពីលោកពុកប៉ូលលោកពុកប៉ូលគាត់មករៀបលក់សូមបញ្ជាក់ថាលោកពុកប៉ូលជាបុជិចាព្រះសហគមន៍កាតូលិកខ្មែរគាត់បានកងនេះពីណាមកអ្នកមានដឹងទេគាត់ទិញប្រដាប់ប្រដាមកពីពេញគាត់យកមកពីពេញមកមករៀបលក់ឲ្យអ្នកដែលដូចខ្ញុំអីចឹងត្រូវការទិញគាត់ក៏រៀបឲ្យខ្ញុំបានសួរព្រឹកមិញគាត់បានបង្កើតមណ្ឌលមួយក្នុងភូមិក្ដុលលើហើយទីនោះបងរៀនក្មេងឲ្យចេះជួចជុលកង់អញ្ចឹងកង់នោះតំពិតមានច្រើនមិនមែនតែមួយទេនៅពេលអ្នកមានបានកង់នេះវាខូចដូចនេះឬក៏ស្អាតកាលដំបូងខ្ញុំទិញគាត់នោះស្អាតខ្ញុំឲ្យគាត់រៀបស្អាតគាត់លក់ឲ្យមួយ4 10ម៉ឺនតាមកាពិតជាង10ឆ្នាំហើយខ្ញុំឲ្យកំងគាត់ឲ្យរៀបឲ្យថ្មីហ្មងដល់ពេលហើយខ្ញុំជិះជិះទៅឥឡូវវាចាស់ចាស់ប៉ុន្តែមិនមែនដោយសារជីច្រើនគឺដោយសារអ្នកមីងមិនបានថែទាំជីជីតតចាស់អញ្ចឹងជីតតចាស់តតឥឡូវទៅខ្ញុំអត់សូវជីទេខ្ញុំទុកចោលដោយសារខ្ញុំឥឡូវអត់ដប់ជែកដប់អីដូចពីមុនណាដល់ពេលអញ្ចឹងខ្ញុំទុកចោលខ្លះជីខ្លះតាមពិតអ្នកមីងទិញកង់នេះតាំងពី10ឆ្នាំមុនជាង10ឆ្នាំជាងប៉ុន្មាន15ឆ្នាំហើយកង់ហ្នឹងហ៎ប៉ុន្តែអាយុកាលរបស់កង់នេះអ្នកមីងដឹងឯងស្មានបានទេកង់ហ្នឹង15ឆ្នាំហើយខ្ញុំទិញហ្នឹងតាំងពីកូនខ្ញុំបាន6ខែហ្នឹងហើយប៉ុន្តែអ្នកមីងមិនទិញថ្មីទេឲ្យលពុករៀបថ្មីឲ្យលពុកគាត់រៀបថ្មីឲ្យតម្លៃ140,000ហ្នឹងអាហ្នឹងធុនកដាលទេបើល្អ180,000តែខ្ញុំអត់មានលុយខ្ញុំឲ្យគាត់រៀបអា140,000ឲ្យតាមពិតកង់នេះមានអក្សរ Phoenix គឺជា Mark Chen ដែលត្រូវបានបង្កើតឆ្នាំ1958ហើយពេលនោះត្រូវបាននាំចូលប្រទេសខ្មែរពីចិនត្រូវនាំចេញទៅប្រទេសផ្សេងផ្សេងនៅជាពិសេសនៅទ្វីបអាស៊ីយើងដោយសារឆ្អឹងវារឹងមាំមែនទែនរហូតដល់ឥឡូវនេះទូទាំងប្រទេសខ្មែរក៏នៅសល់ច្រើនដែរប៉ុន្តែភ័យច្រើននៅខូចច្រើនហើយគេហៅកង់ខ្មែរគេហៅកង់ខ្មែរអាហ្នឹងគេហៅកង់ខ្មែរគេកត់រៀបឲ្យហ្នឹងហ៎មិនតបពីត្រូវបានប្រើប្រហែលឆ្នាំអ្នកមីងទុកកង់នេះចោលមិនក៏មិនលក់ទៅជាអាចារ្យវិញកង់ហ្នឹងតាមខ្ញុំប្រើ3 10ឆ្នាំហើយខ្ញុំទៅបន្ទុកចោល2ឆ្នាំឆ្នាំហ្នឹងឯងប៉ិនអត់ទុកចោលទេយូរយូរខ្ញុំជិះម្ដងដែរដោយសារឥឡូវហ្នឹងខ្ញុំអត់ជួញចែកជួញអីដូចអត់មានឈ្នាន់ផងតែមិនកើតធាក់ទាំងចឹងអត់អីឯងពាក់បើជើងទៅធាក់កើតអូហើយប្រាំងប្រាំងប្រើជើងពេលឈប់យកជើងសួកចូលអាសវកវាហ្នឹងវាឈប់ដែរអាយឥឡូវយើងទៅធ្វើអ្វីលក់ឲ្យខ្ញុំបាននេះខ្ញុំលក់ឲ្យបងប្រុសបើបងប្រុសគាត់ត្រូវការទិញអញ្ចឹងខ្ញុំលក់ឲ្យអត់ចាយខ្ញុំអត់លក់ទេដោយសារខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ខ្ញុំຕົកអូបើស្រឡាញ់លក់ឲ្យខ្ញុំមកដោយសារខ្ញុំមិនមែនអីចាយទេមិនមែនគ្រាន់តែយកដៃទេខ្ញុំយកទៅធ្វើទំនើបកម្មដើម្បីជីកកង់នេះរាល់ថ្ងៃវិញដោយសារបងប្រុសចែកទិញពីខ្ញុំទៅគាត់ថាយកទៅធ្វើអាជីវកម្មគាត់ជិះរាល់ថ្ងៃវិញដល់ពេលអញ្ចឹងខ្ញុំត្រូវលក់ឲ្យគាត់អេតចាយសួរខ្ញុំច្រើនអ្នកអាចតែខ្ញុំអត់លក់ទេខ្ញុំស្រឡាញ់កង់ខ្មែរខ្ញុំចង់ទុកជាចុងក្រោយអ្នកមានខ្ញុំសំសួរថាតើកង់សំកង់ខុសគ្នាយ៉ាងណាបែបកង់និងកង់ដូចគ្នាកង់និងកង់ដូចគ្នាខ្ញុំស្មានថាកង់ទួបខុសគ្នានេះយ៉ាង
Yeah, I'm going to go to the house. I'm going to go to the house.